មនុស្សមួយក្រុមនាំគ្នាសូត្រពាក្យស្លោកនៅក្នុងវិហាររបស់ព្យាការីមូហាម៉ាត់ឬមស្ជីដណាប៊ីនៅទីក្រុងម៉ាទីណាស់នៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃទី12ខែរ៉ាប៊ីអុលអាវ៉ាល់ដែលមនុស្សមួយចំនួនតូចនាំគ្នាប្រារព្ធធ្វើពិធីខួបកំណើតឲ្យព្យាការីមូហាម៉ាត់ខណៈដែលសកម្មភាពនេះត្រូវបានកងសន្តិសុខឃាត់ខ្លួនភ្លាមៗផងដែរដើម្បីធ្វើការណែនាំសកម្មភាពនាំគ្នាសូត្រភាកស្លោកនៅក្នុងវិហារព្យាការីមូហាម៉ាត់នេះត្រូវបានគេមើលឃើញថាជាការបំពានទៅលើសិលធម៌វិហារអ៊ីស្លាមបានតាក់ទាញការរិះគន់ពីអ្នកកាន់សាសនាអ៊ីស្លាមជាច្រើននៅទូទាំងពិភពលោកដោយលើកឡើងអំពីសារៈសំខាន់នៃការរក្សាបរិយាកាសស្ងប់ស្ងាត់និងការគោរពនៅក្នុងកន្លែងដ៏ពិសិដ្ឋនេះភាគច្រើននៃមនុស្សទាំងនេះកំពុងតែស្រែកពាក្យស្លោកជាភាសាអ៊ូរ៉ូទូដែលភាគច្រើននិយាយនៅក្នុងប្រទេសប៉ាគីស្ថាននិងឥណ្ឌាយ៉ាងណាក៏ដោយអ្នកប្រាជ្ញអ៊ីស្លាមនិងអាញាធរសាសនាជាច្រើនបានរំលឹកអ្នកមកធ្វើអ៊ុំរ៉ោះឬគោរពសក្ការៈទៅចំពោះអល់ឡោះនៅទីដ៏ពិសិដ្ឋនេះអំពីសារៈសំខាន់នៃការគោរពនៅក្នុងវិហារអ៊ីស្លាមជាពិសេសនៅក្នុងវិហាររបស់ព្យាការីមូហាម៉ាត់ឬមស្ជីដអានណាបូវីជាកន្លែងដែលមានការលើកទឹកចិត្តនិងការលះបង់ដោយស្ងប់ស្ងាត់ការហាមឃាត់អំពីការបញ្ចេញសម្លេងនេះមានគោលបំណងការពារភាពបរិសុទ្ធនៃវិហារអ៊ីស្លាមនិងការគោរពចំពោះការចងចាំរបស់ព្យាការីមូហាម៉ាត់យ៉ាងណាក៏ដោយជុំវិញរឿងរ៉ាវនេះអញ្ញាធរអារ៉ាប៊ីសាអូឌីតនៅពុំទាន់បានធ្វើសេចក្តីអត្ថាធិប្បាយជាផ្លូវការនៅឡើយទេប៉ុន្តែវាបានជំរុញឲ្យមានកិច្ចសន្ទនានៅក្នុងសហគមន៍អ៊ីស្លាមអំពីតុល្យភាពរវាងការប្រារព្ធពិធីនិងការរក្សាការគោរពចំពោះគោលការណ៍ណែនាំសាសនានៅទីកន្លែងដ៏ពិសិដ្ឋនេះ